វៀងទីស័កវៀងគូទីស័កហ្នឹងក៏មានសិស្សច្រើនដែរមានសិស្សច្រើនគាត់បើថាក្បាលមនុស្សងាប់ទៅគាត់គូសតែ3ពកទេដឹងទៅកើតអនុរៈកើតប្រែតកើតឯណាគឺដឹងទាំងអស់ដល់តែមកជួបព្រះសម្មាសម្ពុទ្ធល្បីថាព្រះអង្គហ្នឹងប្រកែជាងខ្លួនអីចឹងមិនសុខចិត្តទេចង់ភ្នាល់ដល់មកភ្នាល់គូសចំក្បាលព្រះរហន្តប៉កប៉កប៉កស្ងាត់ឈឹងគោះបីដងឡើងបែកញើសជោគអត់មានឆ្លើយអីបន្តិចមុននឹងអត់ប្រកែទៅមានឆ្លើយអីកើតបើបរិណពានហើយនោះនឹងដល់អញ្ចឹងដល់អញ្ចឹងទៅសុកចិត្តចាញ់សូមធ្វើសះព្រះអង្គសូមព្រះអង្គធ្វើជាគ្រូរបស់ទូបង្គំចាស់ខ្ញុំព្រះអង្គសូមជាសះហើយបានព្រះអង្គថាតថាគតមិនបង្រៀនដល់បុគ្គលដែលភេទខុសគ្នាទេណាឥឡូវយើងមើលបំណងព្រះអង្គមើលព្រោះព្រះអង្គឃើញថាគាត់នេះមានសិស្សច្រើនអាចមានឥទ្ធិពលលើសិស្សច្រើនបើកាលណាគាត់នេះបួសតែមួយសិស្សនឹងបួសទាំងអស់ណាបើសិនបើបរៀនឡើយនោះគាត់ចេះទៅវិញមានណាមកបួសឃើញអត់ឃើញបំណងព្រះអង្គនេះថ្មចង់និយាយឲ្យយល់បំណងព្រះអង្គហើយដល់ហើយបានទៅពិភាក្សាជាមួយសិស្សចឹងអង្វរលោកគ្រូកុំទៅព្រោះសមណគោដំចេះធ្វើស្នេហ៍បង្វែរចិត្តសមណគោដំចេះធ្វើស្នេហ៍បង្វែរចិត្តស្រួលស្រួលខាប់ចិត្តលែងឲ្យសឹកឥឡូវហើយលែងឲ្យមកវិញឡាថាមិនអីទេយើងចេះមកវិញតែរៀនចេះមកវិញសឹកវិញដល់ទៅបរៀនចឹងទៅដល់រៀនពីព្រះអង្គទៅសិស្សចេះមកសួរលោកគ្រូចេះនៅនេះមិនតាន់ចេះមែនទេណាដល់វាធុញនឹងគេមកសួរណារៀនយកប្រកម្មដ្ឋានរៀនអំពីបដិមៈបដិបទាហើយក៏លោកចូលទៅព្រៃសម្រាប់ព្រះរហន្តមកវិញសឹកសួរលោកគ្រូសឹកអង្កលសឹកធ្វើស្អីសឹកធ្វើស្អីកាលណាអាសវៈនៅមានវាជាទៀមទាឲ្យសឹកបើអស់អាសវៈហើយសឹកធ្វើអីហើយសឹកគឺខំគឺឃើញទេលោកគ្រូថាមែនណាចាញ់បោកព្រះចាញ់បោកព្រះមែនហ្នឹងប៉ុន្តែលោកខ្លាយជាគ្រូដ៏អស្ចារ្យនឹងអាចមានកុលបុត្រ500ដើរតាមលោកបួសតាមលោកឃើញទេសំខាន់មួយអញ្ចឹងបានថាស្មាថាបើអ្នកចេះទាំងឡាយដែលតម្ដែងធូររាល់ថ្ងៃនេះបួសស្មាថាមិនខ្វះអ្នកបួសតាមទេអានេះគំនិតថ្មទេហើយគំនិតប្រសិនបើទេកុំខឹងអីយល់ទេគំនិតប្រសិនបើទេឬមួយទៀតដូចជាប្រវត្តិព្រះនេកសេនប្រវត្តិព្រះនេកសេននឹងនៅពេលពុទ្ធសាសនាកន្លងទៅបាន500ឆ្នាំហើយមានស្ដេចក្រុងមិលិននឹងគឺជាអ្នកសួរកាច់កុងគ្មានពីណាឆ្លើយរួចសំបីព្រះរហន្តក៏ឆ្លើយមិនបានទេឆ្លើយបានមួយសំណួរពីរសំណួរលោកសួរកាច់ដេញតទៅទៀតសួរឡើងបានអញ្ចឹងព្រះរហន្តប្រមាណ500អង្គជុំគ្នានឹករលឹកឃើញទៅដល់ការព្យាកររបស់ព្រះសម្មាសម្ពុទ្ធថាអំណះទៅ500ឆ្នាំនឹងមានស្ដេចក្រុងវិលិននឹងមានទិដ្ឋិពិបាកនឹងសង្កត់សង្កិនអ្នកបួសហើយមានព្រះធេរៈមួយអង្គឈ្មោះអ្នកកសេនដែលមកពីព្រំហើយចុះចាប់បដិសន្ធិក្នុងតកោព្រាមនឹងបានជាព្រះរហន្តដោះស្រាយបសនានឹងដល់សម្លឹងមើលលោកមើលដោយញាណរបស់លោកទៅថាអ្នកដែលត្រូវមកកើតនឹងមិនមែននៅមនុស្សទេនៅឋានព្រំអញ្ចឹងក៏នាំគ្នាទាំង500អង្គវឹងទៅទាំងអស់គ្នាទៅយាងព្រំនឹងមកព្រំនឹងកំពុងតែមានសេចក្តីនឿយណាយថាមិនចង់មក
មកមនុស្សវិញទេកំពុងតែចង់ចម្រើនគុណធម៌ទៅបរិណិព្វាននៅអកនិតភពបានទៅប្រាប់រឿងរ៉ាវថាអត់មានត្រូវធ្វើអញ្ចឹងទេនៅមនុស្សកំពុងចលាចលណាមានតែអ្នកទេដែលអាចទៅជួយបានអញ្ចឹងទៅក៏ព្រមអណាត្រេកអថាអបើព្រះអង្គសង្ឃឹមលើយើងហើយជាទួលនតិរបស់យើងហើយគឺជាភពសំណាងរបស់យើងហ្នឹងហើយដល់អញ្ចឹងទៅក៏ចុតិពីនឹងបងអោនចិត្តមកក្នុងតកូលព្រាមមួយហើយមានភិក្ខុមួយអង្គនោះលោកអត់បានខ្វល់ខ្វាយនៅរឿងហ្នឹងប្រសងពិចារណារត់ឃើញភិក្ខុហ្នឹងអត់ខ្វល់ខ្វាយដាក់តនកម្មអង្គហ្នឹងដាក់តនកម្មថាអ្នកឯងធ្វើម៉េចបបួលក្មេងនេះមកបួសឲ្យបានឃើញទេបបួលឲ្យបាន7ឆ្នាំញាតិញោមទុបិនបាទបិណ្ឌបាត7ឆ្នាំអត់ដែលបានឯមកក្របទៅឈោមកវិញទៅឈោមកវិញហើយព្រាមនោះក៏ថាកុំនិយាយរស់លោកណែមកបិណ្ឌកុំនិយាយរស់មិនដាក់ឲ្យមិននិយាយរស់ទៀតអាត្មាបែបហើយលោកកាន់ធ្វើទៅប្រគ្រប់កិច្ចរបស់លោកចឹងទៅលោកទៅឈោមកស្ទុះបានលោកទៅបានកន្លែងផ្សេងទៅហ្នឹងទៅដបងទៅនឹងហើយឈោមកស្ទុះអត់បានលោកទៅកន្លែងផ្សេងទៅនេះជាកិច្ចការងាររបស់លោកវាត្រូវធ្វើអញ្ចឹងដើម្បីនាំក្មេងនឹងទៅបួសដល់តែកើតមកបានអាយុ7ឆ្នាំណាមានរឿងរ៉ាវវែងឆ្ងាយណាប៉ិនក្រាន់ថាក្រោយមកបានទៅបួសបានដឹកនាំទៅបួសទៅក៏បានសម្រេចព្រះអរហន្តហើយបានមកដោះស្រាយប្រស្នានឹងគឺការបួសនឹងសំខាន់អញ្ចឹងញាតិញោមពុទ្ធសាសនាបើអស់អ្នកបួសគឺដូចជាអស់អីណាញាតិញោមដូចអស់អីហើយសពថ្ងៃហ្នឹងអាត្មាប្រំត្រង់ថាប្រធារៈធំធំលោកសឹកចិត្តអស់ហើយអាត្មាមិនដែលគិតថាគ្រូអាត្មាសឹកទេឥឡូវលោកសឹកបាត់ហើយយល់ទេហ្នឹងហើយវាជាគ្រោះស្រុកខ្មែរយើងដោយសារអីដោយសារយើងវាដាច់មកពេលអញ្ចឹងទៅខ្វះប្រធារៈដែលបួសពីក្មេងដល់ចាស់នោះជាមលុបវាខ្វះមលុបតែវាខ្វះមលប់អញ្ចឹងទៅអ្នកបួសដូចថាដល់ពេលសឹកដូចតាមគ្នាអញ្ចឹងទៅវាឃើញគ្នាធ្វើអញ្ចឹងដូចឥឡូវយើងក៏លេចទៅមើលភូមិមាលោកគេនៅដល់ចាស់ច្រើនណាមកវត្តប្រហែលវ័យប្រហែលថ្មមិនតន់ដល់វេនក្អេងកាងអញ្ចឹងទេគេមុនបន់រត់លោកចេះច្រើនរៀនចប់បត្រៃវិដកស្អីហើយវ័យ50ឡើងទៅអីរហ៎បានមានពេលនេះប្រហែលថ្មនេះបើសិនជាស្មានៅក្នុងសម័យសម្ដេចជួនណាតបែបមិនតាន់ដល់វេនហើយនិយាយនឹងមិនមែនបននៅលោកសុគតទេណាអត់មានអីក៏យើងចេះតែប្រើការសិនអញ្ចឹងទៅណាបើអត់មានអីយើងប្រើទេវាអត់ណាណាអញ្ចឹងបានស្មាគាត់និយាយអញ្ចឹងថាសម័យបច្ចុប្បន្ននេះវាមិនតាន់អីទេដូចស្មាជាព្រួយបារម្ភហ្នឹងដោយសារសមណមិត្តទាំងឡាយដែលស្គាល់គ្នានៅតាមអាស្រមតាមអីដែលចេះធัวចេះអាច្រើនហ្នឹងសិតតែដាក់ប្លង់សឹកចិត្តអស់ហើយដាក់ប្លង់ហើយមុនដាក់ប្លង់ទៅជួលប៉ុស្តិ៍វិទ្យុសិនជួលប៉ុស្តិ៍វិទ្យុសិនសឹកទៅនិយាយប៉ុស្តិ៍ទៅនិយាយប៉ុស្តិ៍វាមានអាប្លង់ហ្នឹងហើយទីបំផុតទៅអស់លោកអ្នកទេហើយនេះឯងគឺជាគ្រោះថ្នាក់ស្រុកខ្មែរយើងណាហើយយើងទៅធ្វើម៉េចណាចឹងហើយបានជាឥឡូវហ្នឹងចង់បង្កើនចឹងបានស្មាធ្វើបុណ្យធំធំស្មាចង់ឲ្យលោកនៅទុយទុយថ្មយកទៅលោកធម្មតាទេដើម្បីឲ្យលោកមានកម្លាំងចិត្តណាហើយញាតិញោមខ្លះគាត់ថាមិនក៏មិនហៅអ្នកល្បីទេហើយជាប់មនុស្សអត់ល្បីបើយើងមិនលើកបានល្បីស្អីមកពីណាវាទល់តែយើងលើកទៅក៏យូរបានល្បីកើតណោះមែនទេមានណាកើតពីពោះម៉ែមកល្បីហ្នឹងចឹងបាទ
ឥឡូវនឹងលោកចេះនិយាយធម៌អាច្រើនលោកវិសុពោសាទអីនឹងប្រសងលោកឡើងទៅនិយាយញាតិញោមសរសើរច្រើនពពុះផ្សេងផ្សេងខ្លះហ្ឡូចុះហ្ឡូឡើងយូរទៅញ៉ែគ្នាពេញតប៉ុះហ្នឹងឯដល់លោកពីវត្តអាត្មាទៅគឺដាក់កម្មវិធីច្បាស់លាស់គឺធម៌ចឹងមកណាមានអាត្មាទេលេះលាស់បន្តិចកូនចាំមកអត់អីហ្នឹងនេះដូចថាដូចព្រះអង្គបញ្ញត្តិបរិជាចំការស្វាយហ្នឹងមិនឲ្យអ្នកដតីបេះបើខ្លួនឯងបេះបានចឹងណាណាកូនចៅអាត្មាអាត្មាមិនឲ្យនិយាយលេះលាស់ទេប៉ុន្តែអាត្មាលេងសើចអត់អីទេហ្នឹងយល់ហ្នឹងហើយបើនិយាយពីការគោរពក៏យើងគូនឹករលឹកសាឡើងវិញហើយជាអ្នកសបផ្សាយពុទ្ធសាសនាកន្លងមកសង្គីយនាតាំងពីទី1រហូតដល់ទី6គឺប្រសងទាំងអស់ណាសិតតែប្រសងជាអ្នកបន្តអាយុពុទ្ធសាសនាហើយមិនមែនបានន័យថាក្រហមមិនអាចជួយបានទេដូចអាត្មាថាអញ្ចឹងធัวអ្នកណានិយាយក៏បានដែរបើគ្រាន់ថាវាអាចខ្វះវិស័យប្រសងយើងវាអត់រឹងណាដល់អត់រឹងទៅហើយសម័យបច្ចុប្បន្នហ្នឹងគួបសំនឹងវត្តអារាមលែងបានផ្ដាល់ចំណេះដឹងឲ្យក្មេងហើយមិនដូចចាស់ពីដើមណាចាស់ពីដើមទៅរៀនពីវត្តមិនអញ្ចឹងហ្នឹងហើយអញ្ចឹងមនុស្សអត់ភ្លេចវត្តទេពេលចុះឥឡូវគេសាលាខាងក្រៅហើយដល់ប្រសងអត់ចេះអីទៀតការងារទេសនាក៏អត់ធ្វើកើទៀតនឹងនៅធ្វើអីផងលោកត្រេះត្រង់រួប្រពន្ធគេធ្វើអីនោះណោះហ្នឹងហើយនេះគ្រាន់តែជាកង្វល់របស់អាត្មាទេហើយជាមួយនឹងកង្វល់នេះអាត្មាក៏មិនទៅឆ្លោះទៅតោះអីដែរប៉ុន្តែគ្រាន់តែខំបដោះបដាប្រសងតែប៉ុណ្្នឹងឯងការងារដោះបានប៉ុណ្ណាប៉ុណ្្នឹងមិនដឹងថាម៉េចហ្នឹងហើយបើនិយាយពីការសម្ដែងធម៌គួរមិនគួរអានឹងអាស្រ័យលើបុគ្គលខ្លួនឯងនឹងចេះគិតចេះគោរពទៅវិញចាអាត្មាមិនជាថាអីទេពីព្រោះវាអត់មានអាបត្តិណាកុហកដែលមកទេសនឹងសួរថាទៅអាបត្តិអីទោសអីវាអត់មានព្រះសម្មាសម្ពុទ្ធថាវាមានទោសអីអាបត្តិអីនឹងវាអត់មានណាប៉ុន្តែវាបើយើងគិតពីសិទ្ធវិញឧទាហរណ៍ដូចជាមើលបឋមសង្គាយនីព្រះមហាកស្សបៈជាមហាថេរណាជាមហាថេរព្រះអានន្ទជាឃ្លៀងធัวទាំងពីរហ្នឹងបានស្ដាប់ផ្ទាល់ពីព្រះសម្មាសម្ពុទ្ធព្រះអានន្ទច្រើនជាងព្រះអានន្ទមានអេតតកៈច្រើនជាងព្រះអានន្ទមានអេតតកៈ5ណាព្រះមហាកស្សបៈតែមួយទេប៉ុន្តែព្រះមហាកស្សបៈជាមហាថេរអញ្ចឹងការគោរពគ្នាមិនសំខាន់គោរពត្រឹមចេះទេគោរពគុណធម៌ទៀតគោរពវាសាទៀតគោរពការចូលមកបួសមុនទៀតណាហ្នឹងអញ្ចឹងហើយព្រះអានន្ទសម្រេចព្រះអរហន្តក្រោយគេនៅពេលដែលភិក្ខុសង្ឃជុំគ្នាអស់ហើយទៅក្រោយគេមិនហ៊ានដើរចូលទៅខ្លាចរំខានមិនហ៊ានហោះពីលើវាមិនសមខ្លួនឯងវាសាតិចអញ្ចឹងលោកមុជក្រោមដីពឹបពឹបប្រុចឡើងនៅខាងមុខហើយគុំប្រសងឲ្យបានឡើងលើគ្រែហើយជាអនុទ្ធេណាអញ្ចឹងការគោរពគ្នានឹងចឹងគឺថាអ្នកវាសាចាស់គឺត្រូវតែជាមេណាអគុយកណ្ដាលវាសាចាស់នឹងជាការគោរពគុណធម៌ណាណានឹងចឹងហ៎សង្គីយលាលើកទី2ក៏អញ្ចឹងសង្គីយលាលើកទី3ក៏អញ្ចឹងដោយព្រះមុគលីពតតតេសធេរៈគឺថាប្រធេរៈត្រូវតែធ្វើមេនៅសង្គីយនីលើកទី4នៅតំពពណ្ណទ្វីបព្រះមហិន្ទទេជាប្រធេរៈត្រូវតែធ្វើមេណាហើយជាមួយប្រសងហើយរុងរឿងណាស់នឹងចឹងហើយ
ចឹងហើយបានជាបុរាណយើងរៀបក្រេទេសនាក្រេ3ក្រេ2ហើយលោករៀបឲ្យមានជារបៀបមហាទេអនុទេគឺថាជារបៀបគោរពគ្នានឹងមានបងមានមកប៉ុន្តែវាត្រូវរលត់រលាយសម័យពលពតចឹងទៅដល់យើងដល់មកវិញយ៉ាងម៉េចប្រើអញ្ចឹងសិនទៅប៉ុន្តែពីថ្ងៃនេះទៅយើងគួរតែបង្កើនស្មារតីប្រសង់ឡើងវិញញាតិញោមក៏ចង់បានប្រសង់តែញាតិញោមថ្វាយបង្គំទៅមិនស្ដាយដៃដែរមែនទេប្រសិនបើមានប្រសង់មានគុណធម៌ខ្ពង់ខ្ពស់លោកមានឧបការៈច្រើនក្នុងការដែលញាតិញោមធ្វើបុណ្យញាតិញោមថ្វាយបង្គំមិនស្ដាយដៃទេមែនទេហើយបើថាបួសសឹកបួសសឹកបួសសឹកយូរយូរថ្វាយបង្គំដូចមិនខ្មិចមែនទេដូចមិនខ្មិចទេណាតែបើលោកមានគុណធម៌បួសទៅលះបង់ល្បីធោលោកបួសតាំងពីក្មេងដល់ចាស់ហើយលោកលះបង់អីអីថ្វាយបង្គំមិនស្ដាយដៃទេណាហ្នឹងហើយអាហ្នឹងអាត្មាក៏មិនទៅបន្ទោសញាតិញោមដែរនេះគឺអាត្មានិយាយនឹងចង់តែដាស់ស្មារតីប្រសង់នឹងឲ្យក្រោកឡើងឲ្យធ្វើការងារជាចម្បងពីព្រោះការងារផ្សព្វផ្សាយនឹងព្រះសម្មាសម្ពុទ្ធបានដាក់តួនាទីឲ្យប្រសង់នឹងតែម្ដងនៅក្នុងសង្កេលកៈសូត្រដូចអាត្មាសម្ដែងថ្ងៃមុនអញ្ចឹងមានតួនាទី6ប្រសង់នឹងគឺផ្នែកការណែនាំសម្ដែងធម៌ក្នុងមហាកោបាលសូត្រក៏ព្រះអង្គលើកតែពីរឿងប្រសង់ជាអ្នកត្រូវតែសម្ដែងធម៌នឹងតែមកណានឹងអញ្ចឹងនឹងសង្កេលកៈសូត្រទី1ណែនាំពុទ្ធបរិស័ទមកឲ្យធ្វើអាក្រក់ទី2ឲ្យធ្វើល្អទី3ត្រូវសម្ដែងធម៌ធម៌ណាដែលមិនតាន់បានស្ដាប់ស្ដាប់ហើយមិនយល់ត្រូវតែបញ្យល់អនុគ្រោះចិត្តល្អបង្ហាញសួនពានពិតប្រាកដ6ឃើញទេគឺព្រះអង្គបានផ្ដាំផ្ញើជាមួយវិខសង្ឃនឹងឲ្យដូចស្មាតថានោះដោយសារយើងដួលហើយវាអស់រឹសកែវហើយងើបមកវិញមកប្រសង់ខ្សោយទាំងអស់ដល់អញ្ចឹងបន្ទោសនៅណាវាបន្ទោសអត់កើតប៉ុន្តែបើយើងនៅតែស្ងៀមអញ្ចឹងតទៅទៀតមិនក្រោកឡើងមិនប្រឹងដោយមានឆន្ទៈសម័យបច្ចុប្បន្ននេះគឺជាសម័យដែលដួលមិនបាច់ច្រានបានមិនបាច់ខំញាតិញោមបើសម័យបរិង្គគេថាចង់រំលប់អសរសាសអញ្ចឹងប្រសង់ចេះមានឆន្ទៈឆន្ទៈក្រោកឡើងប៉ុន្តែសម័យបច្ចុប្បន្នគេបដ ாய் ទាំងអស់បដោយធ្វើអីធ្វើទៅអញ្ចឹងមនុស្សអាឆន្ទៈតស៊ូដើម្បីសាសនានឹងដូចអត់នឹងរៀនគាត់ប្រឡងពុទ្ធកវិទ្យាល័យឬក៏មកដល់លដែងមហាវិទ្យាល័យនឹងនៅសល់4-10អង្គទេនឹងគឺគាត់តែរៀបយកសញ្ញាបត្រពុបសឹកហើយពាក់អៅថតយកសញ្ញាបត្រក៏ហោះបដោយវាមិនអាចថាបាននេះគឺជាសិទ្ធិសេរីភាពគិតអនាគតរបស់គេក៏ប៉ុន្តែអាឆន្ទៈនៃការស្រឡាញ់សាសនាឆន្ទៈនៃការស្រឡាញ់ផ្នែកប្រសងហ្នឹងវាមិនសម្បូរណាមិនសូវមានអ្នកលះបង់ដើម្បីសាសនាវាច្រើនណាស់រៀនហ្នឹងគឺដើម្បីតែខ្លួនឯងម្នាក់វាសម្បូរឆាងឯងបើជាគ្រោះថ្នាក់បើគ្រោះថ្នាក់ទៅថ្ងៃអនាគតនេះជាកំហើញរបស់អាត្មាទេមិនដឹងថាវាត្រូវឬខុសទេញាតិញោមស្ដាប់ហើយពិចារណាផងចឹងណាជាកំហើញរបស់អាត្មាថាប្រសិនបើអត់មានប្រសង់អ្នកចេះដឹងច្រើនទេញាតិញោមនឹងពុយបាក់សោតពាក្យថាសង្ឃសរណង្កឆាមិនេះពេលអនាគតណាហើយសម្បូរតែអ្នកបួសលេងមួយអាទិត្យអីនោះណាហ្នឹងមួយអាទិត្យអីចឹងទៅគេបួសទៅថតដាក់វីដេអូល្អចឹងទៅហើយមួយអាទិត្យក្រោយសឹកអស់លីងរីប្រសង់មែនតែនអត់សូវមានបាទហើយដូចយើងនិយាយពីសិទ្ធវិញនិយាយពីសិទ្ធវិញសម្ដែងធម៌បើមហាទេទេជាមួយអនុទ្ធេគឺមហាទេត្រូវតែជាមេសៃលែនថាចឹងមេចាប់ក្បាលធម៌នឹងជាការគោរពសិទ្ធយល់ទេជាការគោរពសិទ្ធប្រសិនបើដូចជាក្នុងវិន័យញាតិញោមអត់មានទេក៏អត់មានរឿងហ្នឹងទេប៉ុន្តែគួរមិនគួរអានឹងយើងគិតទៅ
ឧទាហរណ៍ថាអនុថេចេះធัวអង្គុយនៅជាមួយមហាថេរហើយស្រាប់តែញាតិញោមសួរធัวទាំងពីរអង្គហ្នឹងអនុថេស្រាប់តែឆ្លើយភ្លាមអត់បានសុំអនុញ្ញាតអំពីមហាថេរត្រូវអាបត្តិទុគាត់ការគោរពគ្នាអញ្ចឹងចេះក៏ដោយអត់បានអនុញ្ញាតពីមហាថេរហើយអាងខ្លួនចេះស្រាប់តែឆ្លើយប្រាប់ញាតិញោមទៅត្រូវអាបត្តិទុគាត់ហើយអាបត្តិទុគាត់ល្មមធ្លាក់នរកបានហើយនឹងអញ្ចឹងនឹងអញ្ចឹងសូម្បីនៅក្នុងកតុបជាមួយគ្នាអញ្ចឹងមហាថេរនោះគឺសំដៅដល់លោកដែលបួសមុនមិនវ័យក្មេងណាក្មេងក៏ដោយតែបួសមុនគឺមហាថេរហើយហើយអត់មានយោធនៈយុសៈអីយោមកក្អេងក្អាងអីនៅក្នុងភេទបួសនឹងទៀតឥឡូវកូនស្ដេចមកបួសក៏ត្រូវទៅថ្វាយគុំអាត្មាដែរអាត្មាបួសមុនកូនឧបមាក៏ដោយសូម្បីបរៈឧបមាមកបួសជាមួយអាត្មាគឺត្រូវថ្វាយគុំអាត្មាអត់មានអាត្មាទៅថ្វាយគុំឧបមាទេនឹងហ្នឹងអញ្ចឹងច្បាប់វិន័យគឺអញ្ចឹងឯងហ្នឹងហើយឧបមាចង់ទេសនាត្រូវសុំអនុញ្ញាតពីថ្មនឹងជាការគោរពដើម្បីកុំឲ្យមនុស្សអ្នកចេះថ្មីថ្មីវាឡើងមេនះយល់អត់អហើយសាមណេរទេសជាមួយវិខមអាចទៅធ្វើមេវិខបានទេសិតណាអត់អាចទៅធ្វើមេវិខបានទេត្រូវវិខហ្នឹងជាមហាថេរផន្តេមហាថេរៈអញ្ចឹងទៅអតុថេរៈម្នាក់បងអូនអីបើយើងគិតទៅបើសិតជាក្រហមហ្នឹងបើប្រៀបជាមួយសាមណេរក៏វាមិនដល់សាមណេរដែរនេះវាយើងគិតសារឡើងវិញណាគិតសារឡើងវិញអញ្ចឹងបើថាយើងគួរធ្វើយ៉ាងម៉េចឲ្យវាសមរម្យមើលបន្តិចទៅពីព្រោះទង្វើរបស់យើងហ្នឹងវានឹងធ្លាប់ដល់មនុស្សដំបងឡើយផ្លែកជាផ្លែកប៉ុន្តែធ្វើយូរទៅធ្លាប់ដល់ធ្លាប់ដឹងណាអ្នកកែទេណាហើយជាបុកជាបាល់ច្រើនសូម្បីជំនឿប្រទេសប្រដាសហ្នឹងក៏វាច្រើនហើយហើយយើងជាអ្នកចេះដឹងទាំងអស់គ្នាយើងមិនជួយសម្រួលកន្លែងហ្នឹងទេពិបាកណាស់ញាតិញោមហើយពិបាកដែរដូចញាតិញោមគាត់ចេះវិន័យចេះអីលោកចឹងទៅទៅទេសនាថាឲ្យលោកតាមវត្តថាឲ្យច្រើនច្រើនថាឲ្យគុណម្ចាស់ឆាន់បាយគេនឹងវាអញ្ចឹងណាដៃដែលគេសាពះគុណម្ចាស់ហ្នឹងបើគុណម្ចាស់មិនមានវិន័យទេដូចព្រួយទម្លុះបេះដូងដូចគុណយ៉ាងអីអញ្ចឹងវាបើអញ្ចឹងមិនក៏មិនបុសធ្វើគ្រូលោកតមងទេអាត្មាថាអញ្ចឹងថាអញ្ចឹងចឹងឯខ្លួនឯងសិនអ្នកសឹកទៅវិញទេធ្វើអត់បានទេហើយប្រវត្តិពីដើមក៏គាត់ធ្វើអត់បានដែរកាលនៅបុសប៉ុន្តែពេលទៅសែបគប់ជាមួយគ្រូអ្នកធัวអាអីបន្តិចទៅគាត់ចេះវិន័យមកស្ដីឲ្យលោកប៉ុន្តែកាលនៅបុសធ្វើអត់កើតទេចង់ទៅតាមស្ដីឲ្យមិនខ្ជិលហ្នឹងហើយបាទហើយបើចេះអញ្ចឹងវិញមកបួសវិញមកបងបញ្ញាអីចង់បួសវិញមកស្មានមានហាមអីមើលឲ្យឯនោះបែមឲ្យទេតាមមើលនឹងអញ្ចឹងបាទប៉ុន្តែដូចស្មានថាអ្នកណាក៏មានសិទ្ធស្រឡាញ់សាសនាបានដែរអញ្ចឹងណាអ្នកណាក៏មានសិទ្ធដែរប៉ុន្តែវាជ្រុលបន្តិចត្រង់អ្នកខ្លះថាមិនបាច់លោកក៏បានដែរនេះពាក្យនឹងលេចលឺស្រុកខ្មែរលើឲ្យតែគេចេះណាឲ្យតែគេចេះមិនបាច់លោកក៏បានដែរនិយាយពាក្យនឹងគឺកំពុងតែបដិសេធរឿងមួយដែលព្រះសម្មាសម្ពុទ្ធទ្រង់សម្ដែងគឺយើងកំពុងតែចង់កាន់សាសនាដូចជប៉ុនហើយជប៉ុនមិនបាច់លោកទេណាអ្នកបួសគេក៏មានប្រពន្ធធម្មតាអាត្មាញាតិញោមថាឲ្យបួសរហូតអាត្មាថាអីមិនបានបើឲ្យអាត្មាបួសផងមានប្រពន្ធផងបួសរហូតលើវិន័យជារៀងធំព្រះសោតជាខ្សែរុំអភិធម្មជាស្បែកដាស
អរិយសច្ចជាអន្លូងសម្រាប់ទូងឲ្យឮច្បាស់សត្វលោកងោកងុយណាស់ឮស្គរដាស់ក្រោកឡើងបានឥឡូវថ្មចង់បញ្យល់ពាក្យ3ម៉ាត់ព្រះវិន័យជារៀងធំឥឡូវរៀងស្គរមួយរៀងស្គរដែលចាត់ថាជារៀងធំគឺវាមានសារៈសំខាន់ជាង2ទៀតណាជាង2ទៀតជាងស្បែកដាស់ហើយនឹងខ្សែរុំបងញាតិញោមអ่ะញាតិញោមឧទាហរណ៍ស្គរហ្នឹងណាស្គរមួយហ្នឹងណាឥឡូវគេហូតអាខ្សែសម្រាប់រុំស្បែកចេញហើយយកអាស្បែកមុខវានឹងចេញទៅដាក់ទីទីពីគ្នាទៅដាក់កន្លែងផ្សេងផ្សេងគ្នានៅពេលដែលញាតិញោមទៅដល់កន្លែងឈើដែលគេចាំងធ្វើរៀងស្គរហ្នឹងគេសួរថាតើនេះជាស្អីញាតិញោមស្គាល់ទេស្គាល់ទេស្គាល់មើលទៅស្គាល់ថានឹងជារៀងស្គរមែនទេនឹងជារៀងស្គរឧទាហរណ៍ដូចស្គរឧទាហរណ៍ដបនេះញ៉ាំដបនេះអាពេលនេះមកដល់នេះគេកាត់ត្នេះដើម្បីដាក់ស្បែកពាសពីមុខហ្នឹងហើយគឺមានខ្សែចងភ្ជាប់ពីស្បែកហ្នឹងមកស្គរឥឡូវដោះអាខ្សែហ្នឹងចេញអីចេញហើយយកតារៀងវាទៅដាក់នៅទីវាលម្នាក់ឯងយើងសួរថាតើឈើហ្នឹងជាឈើសម្រាប់ធ្វើអីយើងដឹងទេដឹងថាឈើហ្នឹងគឺជាស្គរមិនបាច់តន់ដាក់ស្បែកដាស់ពីមុខទេមែនទេណាប៉ុន្តែគេយកខ្សែមកបង្ហាញកុំប្រាប់ពីស្គរកុំប្រាប់ពីអីថាខ្សែហ្នឹងសម្រាប់ធ្វើអីដឹងទេអត់ដឹងទេខ្សែហ្នឹងដោតត្រីក៏បានខ្សែហ្នឹងទៅចងរុំសំក៏បានដែរមិនដឹងថាជាខ្សែអីទេស្បែកដាស់ហ្នឹងបើមើលទៅស្គាល់ជាងខ្សែបន្តិចប៉ុន្តែមិនប្រកបថាជាស្បែកសម្រាប់ធ្វើស្គរទេណាគេយកទៅធ្វើបិទអីទៀតក៏បានដែរយ៉ាងណាមិញទ្រង់ត្រីពុទ្ធសាសនាណាដកតភេទអ្នកបួសចេញហើយគឺនៅពេលដែលអស់សាសនានឹងតែម្ដងចុងក្រោយគឺលឹងកិអណ្ដរធានណាធាតុអណ្ដរធានលឹងកិអណ្ដរធានធាតុអណ្ដរធានអស់វិនិច្ឆ័យលហូតទៅដល់នៅសល់តែដេញកសែងចងដៃតែងទួចនឹងចុងក្រោយបានធាតុរំលាយអស់ពុទ្ធសាសនាគឺត្រង់ដែលអស់អ្នកបួសគឺអស់ពុទ្ធសាសនាដែរអ្វីដែលតពុទ្ធសាសនាគឺជាអវាទពាក្យទូនមានព្រៀងប្រដៅរបស់ព្រះអង្គប៉ុន្តែអវាទរបស់ព្រះអង្គជាសំខាន់គឺផ្ដោតទៅលើវិន័យជារបៀបណាជារបៀបដើម្បីឲ្យស្គាល់ពុទ្ធសាសនាដូចថ្មថាអញ្ចឹងបើញាតិញោមក្រាន់តែគោរពពុទ្ធសាសនាដូចជានៅជប៉ុននៅចិនឥឡូវស្លៀកខោអាវធម្មតាប៉ុន្តែញាតិញោមអត់ធ្វើបាបញាតិញោមកាន់សិលណាចម្រើនមេត្តាដែលដូចជាស្បែកដាស់នឹងអញ្ចឹងប៉ុន្តែមិនយករឿងស្គាល់ទៅតាមទេអញ្ចឹងមើលស្គាល់ថាអ្នកកាន់សាសនាអីដូចស្ទីបជាប់អញ្ចឹងពីណាដឹងគាត់សានសាសនាអីបើមិននិយាយមានពីណាដឹងវាអត់មានរៀងណាវាអត់មានរៀងអត់មានគ្រឿងសម្គាល់អត់មានទង់ជ័យសម្រាប់សម្គាល់ទេអត់មានទេចុះដោយអាត្មាអ្នកដើរទៅណាមិនបាច់ប្រាប់អាត្មាប៊ូឌីសឹមអាត្មាប៊ូឌីសអាត្មាពុទ្ធសាសនាអាត្មាលោកសង្ឃពុទ្ធសាសនាមិននិយាយអីតែគឺឃើញតែងោលហើយពាក្យអញ្ចឹងដឹងមែនអត់មែនអត់នឹងអញ្ចឹងអាត្មានិយាយមកសំភ្លុះមកហ្នឹងការបួសសំខាន់ទេសំខាន់ទេបើមិនសំខាន់មិនញាតិញោមចេះហាមអោយអាត្មាសឹកទេ
តាមពិតញាតិញោមក៏ឯកភាពថានឹងសំខាន់ដែរមែនទេក៏ឯកភាពថានឹងសំខាន់ដែរដូចអាត្មាទៅបង្រៀនអាចារ្យដែលមកពីគ្រប់ខេត្តក្រុងនៅកាលនោះជាង400នាក់អាត្មាថាមើលអាត្មាចង់បោះឆ្នោតតិចមើលបើអាត្មាសឹកទៅទេសនាហើយនឹងអាត្មានៅទេសអញ្ចឹងញាតិញោមបោះឲ្យមួយណាបោះឲ្យនៅអញ្ចឹងលើកដៃឲ្យនៅអញ្ចឹងអាត្មាសុំទៅទេសនាជឿថាអត់លើកមួយសោះអីទៅធ្វើបាបអាត្មាម៉េចនឹងអញ្ចឹងដែលអាត្មានិយាយនេះគ្រាន់តែជាតាដាស់គំនិតប៉ុន្តែយើងធ្វើអីបានយើងធ្វើនឹងឲ្យតាមសមគួរអញ្ចឹងទៅហើយសម្រួលទៅបើថាជៀសវាមិនបានទេទេជាមួយលោកនឹងឲ្យលោកមានតម្លៃបន្តិចទៅមិនបាច់ថាលោកអាត្មាទេលោកណាក៏ដោយយ៉ាងហោចក៏លោកមានសិទ្ធិថាជាឧត្តមភេទដែរណាអ្នកបុស្សជឿជាឧត្តមភេទក្រហមគឺជាហីណាភេទប៉ុន្តែញាតិញោមជួនកាលមកវាយោចេះចេះមិនមែនគុណធម៌ទេដូចទេមិញចេះមិនមែនគុណធម៌ទេបើយើងយកត្រឹមតែចេះមកធ្វើគុណធម៌អាហ្នឹងគិតថាម៉េចណាអញ្ចឹងបានថាពាក្យនេះបានអាត្មានិយាយមិនសង្កត់ធ្ងន់ពេកហើយក៏មិនពន្ធូរពេកយកទុកឲ្យពិចារណាណាហើយដូចជាការដែលអាត្មាវះនឹងនៅក្នុងកាសែតវីដេអូអាត្មាឃើញការអាត្មាវះការនឹងអាត្មាត្រូវដឹកនាំទៅហើយក្រុមប្រសង់អាត្មាឲ្យគ្រូសោតស្ដាមវត្តអាត្មានឹងដឹកនាំទៅដល់ឃើញទៅអាត្មាសង្វេគញាតិញោមសង្វេគថាយើងអស់ការគោរពប្រសង់ទៅឥណ្ឌាលោកឥណ្ឌាប្រាប់អាត្មាថាញាតិញោមដែលនៅគោរពប្រសង់មានតែញាតិញោមទៅតាមអាត្មាទេដែលលោកសង្ឃនៅមានកម្រើនអង្គុយដោយអាត្មាដែរតែបើក្រហោះដឹកនាំទៅលោកអត់មានកន្លែងអង្គុយទេកម្រើនមានតែលោកគ្រូធំធំទេអាត្មាអត់ចំណែនទេប៉ុន្តែញាតិញោមគិតផងណាប្រសង្ឃអត់មានកន្លែងអង្គុយឯងអត់មានកម្រាលទេអង្គុយលើថ្មលើអីទៅកម្រាលមានសម្រាប់តែគ្រូធម្មាចារ្យទេហ្នឹងហើយនេះភ្ញាក់ឡើងហើយបើញាតិញោមកាន់ជើងគ្រូខឹងថ្មពាក្យហ្នឹងខឹងថ្មលើហ្នឹងតែបើញាតិញោមគិតយកសាសនាជាធំអត់ខឹងថ្មទេយល់ទេហ្នឹងហើយអត់ខឹងទេពីព្រោះថ្មនិយាយនេះថ្មមិនចង់ទៅដណ្ដើមក្រេតេសជាមួយនរណាទៀតទេក្រេតេសទេមិនអស់ទេថ្ងៃហ្នឹងមានហុងស៊ុយហើយនៅស្រុកខ្មែរក៏មានហាងឆេងទេមិនអស់ដែរដល់ថ្លើមហីតាឥឡូវប៉ុន្តែគិតបន្តិចសារឡើងវិញបើយើងដូរអេរិយាបត់តែបន្តិចវាល្អហើយមិនចាំបាច់បាត់វត្តមាននរណាម្នាក់ទេណានិយាយនេះអាត្មាមិនចង់ឲ្យបាត់នរណាម្នាក់ទេគ្រាន់ថាយើងឲ្យគិតពីការគោរពបន្តិចឡើងវិញតែប៉ុណ្្នឹងបានណាណាគិតតែបន្តិចទៅបានណានឹងចឹងមានធម្មកថាខ្លះស្រីផងពេលអង្គុយហូបបាយគាត់អង្គុយលើក្រេលោកសង្ឃអង្គុយក្រោមចឹងហ្នឹងហ៎មិនថាចំឈ្មោះទេប៉ុន្តែវាមានពិតប្រាកដចឹងដល់គេលើកទៅអាមាននេះវាឡើងតាមជើងសពួតអស់ទៅហ្នឹងហ៎លែងគោរពប្រសង់អស់យល់អត់ហ្នឹងហ៎ហើយអញ្ចឹងអាគិតថាញាតិញោមមិនហ៊ាននិយាយទេព្រោះហើយអាគិតថាបើអាមិននិយាយក៏មិនដឹងណាស់និយាយដែរហ្នឹងហ៎ហើយយើងគិតពិចារណាមើលថាពេលយើងទេចុះអានឹងថាវាគោរពធម៌ហើយចុះពេលស៊ីបាយសោះទៅអង្គុយលើលោកដែរអានឹងគិតថាម៉េចអានឹងមកពីអីថាមកពីខ្លួនខ្ពស់មិនមែនគុណធម៌ខ្ពស់ទេខ្លួនខ្ពស់ការលើកខ្លួនខ្ពស់ពេក
នឹងអញ្ចឹងហើយចំពោះធម្មវេជ្ជាខ្លះក៏អញ្ចឹងដែរអាត្មានិយាយបន្តិចចាអាត្មាទៅជួបគាត់សម្រានទៅលើប៉ាអីឲ្យអាត្មាអង្គុយម្ដីនឹងក៏មានដែរដោយសារសិស្សនឹងគឺរៀបចំឲ្យអាត្មាអង្គុយអញ្ចឹងតែម្ដងមិនគាត់អ្នករៀបចំហ្នឹងគឺសិស្សគាត់ហ្នឹងគឺរៀបចំឲ្យអាត្មាអង្គុយម្ដីហើយគាត់ដេកលើត្រេហើយឲ្យអាត្មាទៅពិភាក្សាគ្នាអាត្មាក៏អត់អង្គុយក៏ដើរមកវិញមកស្មាថាញាតិញោមមើលមកប្រសងដឹងដូចស្អីវិញហើយមិនមែនឈ្មោះថាលើកគ្រូពិតប្រាកដទេកំពុងតែលើកគ្រូឲ្យធ្លាក់ទឹកហើយលើកគ្រូទំនងដូចជាលើកអាចិយធ្លាក់ទឹកចឹងតើកាលណាលើកពេកគង់គេតោះចិត្តទេណាអ្នកជ្រះថ្លាមិនអីទេប៉ុន្តែអ្នកអត់ជ្រះថ្លាគេនឹងឃើញកំហុសគេនឹងលែងជ្រះថ្លាឃើញទេប៉ុន្តែពេលដែលយើងស្រឡាញ់ដល់ណាម្នាក់ជួនកាលយើងយកការស្រឡាញ់បុគ្គលដែលយើងស្រឡាញ់នឹងយើងលើកពេកដូចសម្លាប់មនុស្សនឹងអញ្ចឹងដូចរុយស្រឡាញ់ចាស់អញ្ចឹងណាអះខ្លាឃ្មុំណាខ្លាឃ្មុំស្រឡាញ់ចាស់លើកណាអញ្ចឹងមិនលោកមួយអង្គលោកមួយត្អូនប្រាប់អាត្មាលោកទៅទេសនាជាមួយធម្មេចាជាកុហកហើយលោកវាអត់មានឡានអីជូនទៅដូចគេលោកជិះម៉ូតូដុបកិច្ចទទួលគឺគេទទួលតែធម្មេចាកុហកទេគាត់ថាធម្មេចាកុហកដើរផុតគេបាត់ផ្លូវអស់គេប្រកាសដូចគុណមុនមកដល់គ្មានវិណាក្រោកមួយឯងលោកដើរជ្រៀតគេចូលមុំទៅដល់អាចារ្យស្ដីឲ្យទៀតអ៊ីលោកគ្រូមកចាំយូរហើយហើយដូចគុណធ្វើរឹកឯផែលអញ្ចឹងស្ដីឲ្យលោកមុខគេអញ្ចឹងយើងថាគោរពនឹងគោរពធម៌មែនទេគោរពបុគ្គលតើពួកលោកអ្នកទេសនាដែរតើអ្នកទាំងពីរហ្នឹងគឺជាអ្នកនាំធម៌មកទេសនាដូចគ្នាអានេះក្រត់នៅនិយាយដាស់តឿនគំនិតថាបើគោរពឲ្យស្មើគ្នាទៅបើជាធម្មកថាដូចគ្នានឹងអញ្ចឹងដូចមិននិយាយសារម្ដងទៀតបើញាតញោមលំអៀងញាតញោមខឹងអាត្មាហើយតែបើញាតញោមគិតអនាគតសាសនាមិនខឹងអាត្មាទេហ្នឹងហើយណាអញ្ចឹងយើងស្ដាប់ធួរយូរហើយកុំក្រាន់លឺអាត្មានិយាយប៉ុណ្ណឹងខឹងអាត្មានោះវាអន់ពេកហ្នឹងហើយអាត្មាក្រាន់តែជួយសម្រួលឲ្យនឹកសង្វេគទៅដល់ប្រសងដែលកាន់តែវិនិច្ឆ័យបច្ចុប្បន្ននេះយល់ទេយល់ថាម៉េចនឹងហើយបើនិយាយពីការលះបង់វិញអាត្មាមិនតន់អាចឲ្យពិន្ទុថាក្រហោះលះបង់ជាងប្រសងទេសំបីកូនសាមណេរតូចមួយលោកលះពីម្ដាយលោកឪពុកលោកធ្លាប់លេងសប្បាយមិននៅសង្ងូវមួយអាត្មានៅវត្តប្រសក់នៅផ្ទះអាត្មាមិនតន់ឲ្យអ្នកនឹងមានគុណធម៌ស្មើកូននេនអាត្មាទេកូននេនអាត្មាអត់បាយល្ងាចរំជ្រៀងអត់កើតអត់ដើរលេងកើតវ័យកំពុងសប្បាយលះបង់មកនៅជាមួយអាត្មានឹងអញ្ចឹងប៉ុន្តែការចេះមែនចេះអាត្មាដឹងថាមានក្រហោះជាច្រើនចេះច្រើនតែក៏គួរតែយកចំណេះដឹងចែកចាយចុះប៉ុន្តែឲ្យបង្កើនការគោរពឡើងវិញតែប៉ុណ្ណោះទេអញ្ចឹងណាអ្វីដែលអាត្មាចង់បានគ្រាន់តែឲ្យបង្កើនការគោរពឡើងវិញប៉ុណ្ណោះទេមិនមែនឲ្យឈប់ចែកចាយចំណេះទេយល់ទេយល់ថាម៉េចហ្នឹងហើយហើយញាតិញោមនឹងឯងដែលជាអ្នកលើកជាងការលើកខ្លាំងពេកអាចគ្រោះថ្នាក់គេនេះមានរឿងរ៉ាវប្រមាណដងវាគ្មានអីក្រៅពីការលើកពេកហ្នឹងទេតើកាលណាខ្ពស់ពេកងាយត្រូវខ្យល់ហើយកុំទៅឆោតតើខ្ពស់ពេកត្រូវខ្យល់ហើយហ្នឹងហើយ
តើកាលណាលើកពោះពេកត្រូវខ្យល់សាមញ្ញសាមញ្ញទៅរស់បានយូរភាសិតចិនក៏អញ្ចឹងដែរអ្នកល្បីពេលអាយុវែងអាត្មាសង្ស័យអាយុខ្លីដែរក៏មិនដឹងនឹងអញ្ចឹងបាទយើងមានប្រទេសជិតខាងយើងដូចជានៅភូមាដូចជានៅអីថៃអីយើងមើលគេនៅគោរពប្រសងច្រើនបាទដូចឡែកអ្នកមើលងាយលោកច្រើនតែយាយអ្នករៀនធួរនឹងផងមកមើលអីអ្នកដែលអាត្មាទេសទៅច្រើនតែខឹងអាត្មាប្រកាន់អាត្មាច្រើនតែយាយរៀនធួរនឹងតែមកយាយនៅឯនោះទេយាយនេះមិនដឹងទេអាត្មាមិនដឹងហ្នឹងហើយណែអ្នកប្រកាន់រឿងអីគឺអាត្មាចូលចិត្តនិយាយរឿងសាមញ្ញរឿងងាយស្ដាប់ហើយលេងសើចខ្លះហ្នឹងហើយប៉ុន្តែអ្នកដែលរៀនធូរខ្លាំងខ្លាំងហ្នឹងមិនចេះស្ដាប់អាត្មាទេក្រទេសមួយម៉ោងរត់ថាប់ធូរស្ដាប់មួយម៉ាត់គ្មានហ្នឹងហើយមានញោមម្នាក់គាត់ធ្វើការគាត់មកពីខេត្តបាត់ដំបងគាត់ថាលោកប្អូនទេដោយលោកប្អូនឯងអ្នកដែលគេជ្រៅក្នុងធោគេមិនស្ដាប់ទេគ្មានណាថាលោកប្អូនឯងទេព្រោះមួយប៉ុន្តែមនុស្សល្ងងដោយកណាចូលចិត្តស្ដាប់អញ្ចឹងណាគេទេជ្រៅអស់ហើយសូមលោកប្អូនឯងទេស្រាក់រាក់តាក់ទោសង្គមអញ្ចឹងចាកណាចូលចិត្តស្ដាប់កណាស្ដាប់រាល់ថ្ងៃព្រោះកណាវាល្ងងតែគាត់ថាកណាវាល្ងងមនុស្សដែលចូលចិត្តស្ដាប់លោកប្អូនឯងមានតែល្ងងដោយកណាទេមិនស្ដាប់បានអ្នកដែលគេអភិធម្មជ្រៅជ្រៅគេស្ដាប់មិនបានទេតែអញ្ចឹងក៏បានដែរហើយបានកត់បញ្យលពីចិត្តសាស្ត្រគាត់ថាក្មេងបើយើងនិយាយឲ្យវាស្ដាប់យ៉ាងយូរ5នាទីវាបែកអារម្មណ៍ហើយគាត់ថាអញ្ចឹងមនុស្សចាស់ concentrate ទោះបីប្រកែកយ៉ាងម៉េច40នាទីគឺងាយឯងបើយើងមិនសួរដាស់ស្មារតីទេគឺមិនដែលម្ដងហើយហ្នឹងហើយអញ្ចឹងខ្ញុំកណាសូមអារតនាលោកប្អូនឯងឲ្យទេអញ្ចឹងតទៅទៀតចេះតើមកវាមានអ្នកឲ្យទេអញ្ចឹងដែរតាមានមួយគំត្រូនឹងអញ្ចឹងបាទដូចអាថាអញ្ចឹងគឺថាมันមានការហាមឃាត់មិនអោយចេះចំណេះដឹងរៀបពីព្រោះយើងចំណេះដឹងពុទ្ធសាសនាខ្មែរយើងគឺតិចហើយប៉ុន្តែចែកចុះប៉ុន្តែក្រណអោយឲ្យមានតុល្យភាពនៃការគោរពនឹងកុំទុកប្រសងក្រោយខ្នងពេកហើយលើកទឹកចិត្តលោកឥឡូវយើងដឹងថាលោកល្ងងវាចេះមិនដល់ប្រសក់ដូចច្រើនគូប្រសក់ខ្លះគូចេះហ្នឹងគឺចេះដោយសារបួសហើយបានសឹកហ្នឹងមិនចេះហ្នឹងណាហ្នឹងហើយហើយយើងដឹងថាប្រសងអន់ហើយប៉ុន្តែយើងត្រូវលើកទឹកចិត្តលោកឲ្យលោកខំរៀនទៅណាដូចជាសាមណេរតូចដែលលោកទៅរៀនទេសអញ្ចឹងបើប្រៀបជាមួយនឹងអ្នកទេស20ឆ្នាំហើយវាមិនដូចប៉ុន្តែយើងត្រូវលើកទឹកចិត្តដើម្បីឲ្យលោកប្រឹងប្រែងរៀនសូត្រតែប៉ុណ្្នឹងទៅបានណាហ្នឹងអញ្ចឹងហើយបើថាទេសលាក់អលអួលខ្លះលោកនេះទេយ៉ាប់អីយ៉ាប់ស្ដីឲ្យថ្ងៃក្រោយឈប់ទេបាទមែនអត់ហ្នឹងហើយអញ្ចឹងមនុស្សយើងវាត្រូវការលើកទឹកចិត្តបើដូចជាអាត្មាវីដេអូហ្នឹងដូចជានៅឬក៏កាត់ចេញហ្នឹងក៏មិនដឹងកាលឆ្នាំ2008អាត្មាបំរុងនឹងដឹកនាំទៅប៉ុន្តែមានអាប៉ុងឌីស៊ីតវះទៅហើយក្រុមធម្មយាត្រាដែលលោកវត្តអាត្មាហ្នឹងអ្នកដឹកនាំទៅដល់ថ្មសតិប្បដ្ឋាននឹងមុនហើយស្រាប់តែឃើញតុងជ័យខ្មែរមកមកក្រុមទៀតមកក្រុមទៀតគឺវសក់ដឹកនាំហើយវសក់ហ្នឹងគឺវសក់មានពួនធម្មតាហ្នឹងណាមិនបានកោសក់លះបងអីទេ
យើងខំអនុគ្រោះគេថាអូយើងក្រុមខ្មែរដូចគ្នាចាំជុំគ្នាចាំនមស្ការជាមួយគ្នាណាហើយចាំសម្ដែងធัวស្រាប់មកដល់គាត់នោះទៅអង្គុយលើថ្មវោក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 មស្ការចប់ទេសនាចប់ទៅបាត់ហើយលោកឯងទៅអង្គុយមើលគេសង្ឃឹមចឹងហ្នឹងហ่ะញាតិញោមមិនបានគិតមិនអីទេប៉ុន្តែអាត្មាក៏វាមិនមានជាស្អីដល់យកមកមើលទៅសួរថាមានការគោរពប្រសងទេហើយសួរថាលោកដែលទៅនឹងលោកល្ងងណាស់ទៅមុនទៅលោកព្រេអស់ហើយប្រវត្តិកន្លែងណាលោកដឹងអស់ហើយតាតែលោកអត់មានឱកាសនិយាយទេសួរថាតើនឹងជាការគោរពប្រសងទេសម័យពីមុនក៏មានកុហកទេសនាដែរប៉ុន្តែក្នុងលក្ខណៈមិនមានញាតិញោមឧទាហរណ៍ឲ្យសិលក៏ប្រសើរឲ្យបានដែរប៉ុន្តែក្នុងលក្ខណៈមិនមានប្រសងទៅក៏ឲ្យទេដូចជាដំណើរតាមសំពៅតាមសំពៅហ្នឹងមនុស្សប្រមាណ100នាក់ហ្នឹងដល់គាត់ឲ្យសិលទៅវាអត់មានប្រសងនៅហ្នឹងបើអត់មានប្រសងប្រសងឲ្យបានវាគ្មានណាធ្វើមិនបានទេការងារទាំងអស់តាំងពីទេសនាឲ្យសិលសូត្រមុនថាវាធ្វើបានដូចតែគ្នាហ្នឹងក៏ប៉ុន្តែចុះបើបុគ្គលនឹងនៅហ្នឹងណាបុគ្គលដែលគួរឲ្យនៅហ្នឹងយើងគួរតែឲ្យបុគ្គលហ្នឹងបាទឬថាអើបើថាលោកមិនចេះទេលោកពឹងយើងថាឲ្យជួយដឹកនាំអីចឹងចឹងទៅយើងធ្វើទៅវាមានតែទាស់ខអីប៉ុន្តែលោកនេះមានបេះដូងរងចាំដើម្បីមកទាំងអស់គ្នាដល់គេមកដល់ទីងវបវបវបអុយលើថ្មម្នាក់ឯងទៅជាប់ទៅបាត់ចឹងមានន័យថាក្នុងចិត្តហ្នឹងមើលទៅលោកហ្នឹងដឹងស្អីគ្មានចេះដល់អាចជាការពិតលោកចេះមិនដល់មែនតែដឹងពីគួរគេមានបទពិសោធន៍ទេយូរហើយប៉ុន្តែប្រសិនបើយើងក្រន់តយកចេះយកមកធ្វើគុណធម៌គឺមិនត្រូវទេយល់ទេណាចេះហើយយើងខ្វះការគោរពអាគិតថាមិនត្រូវទេសិលក៏លោកខ្ពស់ជាងភេទក៏លោកខ្ពស់ជាងហ្នឹងហើយលោកក៏បានលះបង់ប្រពន្ធកូនដែរហើយយើងមានប្រពន្ធកូនមកអង្គុយខ្ពស់ជាងលោកហើយហើយអានិយាយចឹងគេថាអាអាហ្នឹងជាងទៀតជាងអល់ហ្នឹងទៅគេហ៎អ្នកណាក៏អាចគោរពធัวបានគេគោរពគេមិនគោរពអីគេគោរពធัวតែស្មានថាបើធ្វើរឹកអញ្ចឹងចាញ់មីឯងចាញ់មីហ្មងកាលដែលពុទ្ធសាសនាកន្លងទៅបាន200ឆ្នាំជាងព្រះបាទធម្មាសោកធ្វើបុណ្យឆ្លង7ឆ្នាំ7ខែហើយព្រះអពុគ្គតថេរៈបានចាប់មីនឹងចងនឹងភ្នំអស់7ឆ្នាំដែរនៅចុងក្រោយជ្រះថ្លានឹងគុណប្រពុតមកកន្លែងបុណ្យឆ្លងហ្នឹងព្រះសង្ឃបានសួរអីឮថាមេឯងហ្នឹងធ្លាប់ជួបព្រះសម្មាសម្ពុទ្ធហើយធ្លាប់ចាញ់ព្រះអង្គទៀតស្គាល់ព្រះអង្គច្បាស់ទេអូច្បាស់ស្គាល់ច្បាស់ហើយចុះបើពឹងបន្តិចបានទេពឹងអីសុំនិមិត្តឲ្យធ្វើរៀងព្រះអង្គបន្តិចណាចង់និមិត្តទាំងបលាំងនិមិត្តទាំងរូបប្រពុតឲ្យអាត្មាមើលបានទេតែបានប៉ុន្មានលក្ខខណ្ឌនៅពេលខ្ញុំនិមិត្តណាកុំថ្វាយកុំអីសោះណាប្រាប់លោកចឹងណាខ្ញុំនិមិត្តបានតែកុំថ្វាយបង្គំអីសោះថាសន្យាបានដល់ទៅពេលនិមិត្តមកវាស្អាតពេកវាមិនមានឃើញមីឯណាទៀតឃើញព្រះលុតជង្គង់គ្រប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 ់មីឈប់និមិត្តថាកុំថ្វាយបង្គំកុំថ្វាយបងអញឈប់និមិត្តឲ្យមើលសួរថាគេថ្វាយបង្គំមេឬគឺថ្វាយបង្គំពុទ្ធថ្វាយបង្គំពុទ្ធប៉ុន្តែគាត់មានខ្លួនគាត់ដឹងថាសិទ្ធគាត់វាមិនស្មើប្រសងទេនឹងស្ដេចមេទេវតាជាន់ទី6ហ្នឹងហើយជាពពុរិស័ទទៀត
គាត់មិនអនុញ្ញាតឲ្យព្រះសង្ឃថ្វាយបង្គំគាត់ទេគាត់កោតក្រែងណាប៉ុន្តែឥឡូវយើងតាំងពីលើដល់ក្រោមព្រះសង្ឃសុភះគេអស់ហលីងស្មានមិនដឹងធ្វើអ្វីទេហើយអ្នកខ្លះក៏ទទួលឲ្យគេនឹងសុភះអញ្ចឹងទៅឲ្យលោកសុភះអញ្ចឹងទៅណាអញ្ចឹងបើថាបើយើងព្រមឲ្យលោកសុភះយើងនឹងវាអន់ជាងមាទៅទៀតមាចេះក្រែងចេះខ្លាចថាតណៈខ្ញុំវាមិនអាចឲ្យលោកថ្វាយបង្គំបានទេហើយយើងរងហ្នឹងបើជាទេវតាអីលោកថ្វាយបង្គំនឹងអបណ្ណាទេណ៎ហេអេថ្មនិយាយហ្នឹងវាអាក្រក់ណាស់ទៅឥឡូវហ្នឹងហ្នឹងហើយហ្នឹងហើយថ្មគ្រាន់តែជួយគិតពិចារណាហើយរាល់ថ្ងៃហ្នឹងយើងលើកតែធัวយកមកដាក់ពីមុខពេកទៅវាខ្វះអាការគោរពហ្នឹងដូចមីអញ្ចឹងយើងដឹងថាគោរពធម្មកថាគឺគោរពធัวប៉ុន្តែនៅចែកបុគ្គលទៀតបុគ្គលអ្នកត្រួតត្រងធัวហ្នឹងតើជាបុគ្គលបែបណាដូចមីហ្នឹងអញ្ចឹងពិខុថ្វាយបង្គំមិនមែនថ្វាយបង្គំមីទេគឺថ្វាយបង្គំព្រះពុទ្ធប៉ុន្តែគាត់មិនអាចទទួលយកបានទេព្រោះហ្នឹងជាខ្លួនរបស់គាត់ឃើញទេជាខ្លួនរបស់គាត់គាត់មានសេចក្តីគោរពកោតក្រែងនឹងអញ្ចឹងបងនឹងគ្រាន់តែអាត្មាលើកវេកញ៉ៃអញ្ចឹងមិនដឹងថាញាតិញោមទើសចិត្តយ៉ាងម៉េចអីយ៉ាងម៉េចប៉ុន្តែជាបេះដូងរបស់អាត្មាគឺអាត្មាចង់ឲ្យប្រសងនឹងមានតម្លៃនៅក្នុងពុទ្ធសាសនាណាបើសិនបើប្រសងត្រូវអស់តម្លៃនៅក្នុងពុទ្ធសាសនាហើយវាមិនខុសពីប្រទេសយួនវាមិនខុសពីប្រទេសជប៉ុនដែលមិនមានប្រសងជាទីរលឹកហើយបើប្រសងនឹងលែងជាអ្នកមានគុណរបស់ពុទ្ធបរិស័ទហើយវត្តអារាមក៏គេមិនដឹងកសាងធ្វើអីដែរមាននៅវត្តអាមេរិកច្រើនណាស់មិនមែនវត្តនេះទេដែលអាត្មាឮមកយកប្រសងមកក្រោយយកមករស់ស៊ីបំណោះទេទេសនាបានមកត្រូវចែកភិក្ខុហ៊ុនមានវត្តខ្លះគេនិយាយប្រាប់អាត្មាអញ្ចឹងមិត្តរបស់អាត្មារៀនមួយអាត្មាហ្នឹងកាលហ្នឹងរៀនបានប្រមាណឆ្នាំនៅអាមេរិកហ្នឹងធានាមកហើយមានបានបង្កើតវត្តអីត្រឹមត្រូវបង្កើតមកទេសនាសូត្រមន្តគេយកទាំងអស់ដល់យកទាំងអស់លោកវាពិបាកចិត្តលោកដល់តែពិបាកចិត្តលោកតវ៉ាគេបង្កើតព្រោះគេអ្នកកាន់ច្បាប់បើមិនអញ្ចឹងគេមិនតច្បាប់ឲ្យលោកសឹងទៅរលុយទៅវិញអត់បានណាលោកទៅស្រុកខ្មែរវិញហើយតើមានញាតិញោមខ្លះអាណិតក៏ចេញសុហ៊ីឲ្យលោកទៅវិញទៅណាហើយក៏លេខបានមកវិញរហូតមកវាច្បាប់គេបន្តឲ្យនោះហ្នឹងហ่าញាតិញោមសុខសប្បាយទេហ្នឹងហ่าហើយបើថាស្ដាប់ពាក្យអាត្មាហើយចង់ទៅរៀបការប្រាប់អ្នកណានិយាយឲ្យដូចអាត្មានិយាយហើយបើខ្លាចនិយាយមិនដូចទេយកកសែតអាត្មានឹងឲ្យស្ដាប់ហ្នឹងហ่าកុំលឺតែមួយម៉ាត់ហើយយកទៅនិយាយនាំឲ្យតោះគ្នាណាថ្មគ្មានតោះគ្នាមួយណាណាទេហ្នឹងហ่าជាមួយលោកគ្រូធម្មវាចាទាំងឡាយថ្មនៅតែជួបគ្នាថ្មនៅតែនិយាយគ្នាអញ្ចឹងណាទោះបីជួងកម្មបានទេសនាខាងក្រៅថ្មនៅតែតាកទួងខាងក្រៅយើងទៅតោះគ្នាអីបើយើងអ្នករៀនធัวតោះគ្នាតើឲ្យអ្នកអត់រៀនមិនតោះហ្មិចណោះហ្នឹងហើយប៉ិនគ្រាន់ថាកុំឲ្យទៅថាឲ្យយបល់អីទៅខុសចិត្តយើងថាខុសនោះយកទៅគិតសិនឲ្យយកទៅគិតសិនរឿងដែលគ្រោះថ្នាក់ហ្នឹងធ្វើអីអ៊ឺអ៊ឺអាអ៊ឺអ៊ឺអាអាហ្នឹងដែលគ្រោះថ្នាក់អ្នកដែលជួយទប់អ្នកដែលជួយថាទេដែលចង់ដែលមានគិតពីអនាគតនោះហ្នឹងអញ្ចឹងហើយអាត្មាហ្នឹងក៏ដឹងហើយត្រូវពលូងញាតិញោមច្រើនដែរណាអ្នកខ្លះក៏ប្លង់ដាក់អាត្មាតាមប៉ុស្តិ៍អញ្ចឹងដែរតែអាត្មាហ្នឹងស្អីទៅទើសទាល់គេទៅឃើញទោសគេទេឲ្យតែណាដែលវាមិនសមរម្យនិយាយទៅជាថាទើសទាស់ហ្មិចដូចអាត្មាថាណាកណ្ហាមិនឲ្យសម្លាប់សត្វនោះវាប៉ះពាល់
ចិនកាប់ជ្រូកគ្រប់តែគ្នាហ្នឹងមែនអត់ហើយហាមឲ្យធ្វើចោលហ្នឹងប៉ះចោលទាំងអស់ហ្នឹងហាមឲ្យលោកប្រពន្ធគេអ្នកដែលចង់សុបាយហ្នឹងប៉ះគេហាមឲ្យផឹកស្រាប៉ះអ្នកប្រមឹកគ្រប់តែគ្នាហ្នឹងណាហ្នឹងហើយអញ្ចឹងបានថាដូចអាត្មាកុំយកជំនឿមកជឿអាត្មាយកបញ្ញាយកមកគិតហើយបើគិតថាពាក្យហ្នឹងវាមិនត្រូវទេអាហ្នឹងបោះចោលទៅចប់ហើយទុកមើលមុខគ្នាទៅគាត់និយាយខុសចិត្តបន្តិចឈប់ស្ដាប់នោះចប់រឿងណាណោះហ្នឹងអញ្ចឹងបាទមានអីទៀតទេបាទអឺក្តាស់មិញអឺខ្ញុំកណាថ្នាក់មាស្ការសួរបដ ாய் ទៅគឺអឺសូមលោកចាស់គ្រូប្រទៀនពន្យល់នៅបរមត្ថធម៌3ដែលតាក់ទងជាមួយបញ្ចខន្ធទាំងតាមពិតបរមត្ថធម៌3ត្រូវរៀនយូរហ្នឹងហើយបរមត្ថធម៌3គឺទំនងជាញាតិញោមឲ្យចោលនៅពៀនមួយឯណាណាពុទ្ធតកតងនឹងបញ្ញខណ្ឌនោះហ្នឹងហើយបរមត្ថធម៌វាមាន4ចិត្តចេតសិករូបនៅពៀនណាអញ្ចឹងដល់តកតងនឹងបញ្ញខណ្ឌវាមានតែ3ទេចិត្តចេតសិករូបនៅពៀនហើយបញ្យល់ថាម៉េចពីណាទៅមុនហ្នឹងរូបហ្នឹងគឺរូបរាងកាយទាំងមើលឃើញក្តីមើលមិនឃើញក្តីចាប់បានក្តីចាប់មិនបានក្តីទាំង28ហ្នឹងគឺជាបរមត្ថធម៌មួយហៅថារូបបរមត្ថណារូបបរមត្ថណាមាន28ទាំងអស់ហើយឲ្យពយល់មួយមួយដល់បរិញ្ញាបត្រ3ខែអីបញ្ចប់ហ្នឹងហើយអឺហើយអឺទី2គឺចេតសិកបរមត្ថចេតសិកបរមត្ថហ្នឹងទាំងអស់មាន52ណាហ្នឹងហើយហើយវាពាក់ប៉ុណ្្នឹងបញ្ញខណ្ឌយ៉ាងម៉េចបញ្ញខណ្ឌវាមាន5 5ហ្នឹងមានរូបបខណ្ឌវេទនាខណ្ឌសញ្ញាខណ្ឌសង្ខារខណ្ឌវិញ្ញាណណាខណ្ឌប៉ិនបរមត្ថធម៌វាមាន3ប៉ិន3ទៅវាចែកទៅវា5អញ្ចឹងរូបខណ្ឌគឺជារូបបរមត្ថរូបបរមត្ថ28ហ្នឹងចែកជាខណ្ឌមានខណ្ឌ1គឺរូបខណ្ឌណាដល់ទៅចេតសិកចែកទៅមានខណ្ឌ3ចេតសិក52ហ្នឹងណាវេទនាចេតសិកគឺជាវេទនាខណ្ឌសញ្ញាចេតសិកគឺជាសញ្ញាខណ្ឌបាន4ណាណារូបវេទនាសញ្ញាសង្ខារហើយចិត្តទាំង89ឬក៏121ហ្នឹងគឺជាវិញ្ញាណណាខណ្ឌហ្នឹងអញ្ចឹងអញ្ចឹងបរមត្ថធម៌3ជាខណ្ឌ5ឬក៏ខណ្ឌ5ជាបរមត្ថធម៌3យល់អធិប្បាយបានប៉ុណ្ណឹងណាហើយអាត្មាបរិញ្ញាបត្រឆ្នាំមិនទាន់ចាប់ជាប់ប៉ុណ្ណឹងហ្នឹងហើយគណៈសូមក្រាបថ្វាយបង្គំលោកចាស់គ្រូជាទីគោរពគណៈបានលីសូព្រះអង្គមានពុទ្ធិកាមិញថាអបាសកព្រះអង្គដែលលើកដៃសំពះណាទោះកណាបានឃើញពិតប្រកបមែនហើយកណានឹកឆ្ងល់ថាតើហេតុមិនមែនលោកតូចធំទៀតអត់លោកតូចទៀតលោកធំទៀតមិនក៏លោកធ្វើដូចនេះតើរឿងអញ្ចឹងតើលោកលោកបាបឬមួយក៏លោកមានបានណាលោកយ៉ាងម៉េចបានណាលោកណែលើកដៃទៅគោរពបច្ច័កអញ្ចឹងលោកម្ចាស់កណាឆ្ងល់ទៅនឹងអឺសំណួរហ្នឹងអឺនៅក្នុងកម្មវិធី Hello VOA គេធ្លាប់សួរអាត្មាដែរណែរឿងនេះគឺមកសួរអាត្មាវាត្រូវឆ្លើយទៅដល់ទៅសួរលោកទៅហ្មង
មែនទេសួរលោកអ្នកធ្វើអញ្ចឹងទៅមកមិនវាស្រួលប៉ុន្តែឆ្លើយតាមវិន័យចឹងឲ្យតែហ៊ានឆ្លើយដោយសារនៅក្នុងស្រុកខ្មែរយើងនៅទទួលបត្រៃវេដកជាគោលថ្ងៃណាគេបំបត្តិបត្រៃវេដកអត់មកឈប់ឆ្លើយសំណួរហ្នឹងណាអ្នកខ្លះគេថាហ៊ីមិនហ៊ានឆ្លើយគឺសួរលោកធំធំទេលោកធំធំឆ្លើយតាមបៃដកតាណាឆ្លើយតាមបៃដកតាហើយបើគេលុបបៃដកចេញអាហ្នឹងដឹងបានអីអាងទៀតណោះមានអសឹកដែរហ្នឹងហើយសឹកទៀតឥឡូវអាត្មាឆ្លើយទៅសំណួរញាតិញោមទី1ថាយើងទោះបីអាត្មាឆ្លើយក៏ដោយមិនឆ្លើយក៏ដោយគ្មានការកែប្រែកើតទេយល់ទេអ្នកដែលយើងអាចកែប្រែបានទល់តែអ្នកនោះព្រមឲ្យយើងនិយាយទើបគេអាចកែប្រែបានតែអាត្មាឆ្លើយគឺបានដឹងតែញាតិញោមប៉ុណ្ណោះបើគេមិនមានបំណងកែប្រែមិនត្រឹមតែគេមិនកែទេគេឲ្យទោសយើងទៀតផងមែនមែននឹងអញ្ចឹងយើងបានថ្មឆ្លើយតាម VOA ចំពោះប្រសងមួយអង្គដែលលោកសួរថាម៉េចគ្រូអញ្ចឹងថ្វាយសំពះកុហកអីអីហ្នឹងគឺគេសួរថ្មឆ្លើយផ្អើលពេញប្រទេសហើយគេមុននោះហើយថ្មឆ្លើយថាមានចំណុចមួយដែលថ្មលើកឧទាហរណ៍ភ្លាមភ្លាមថាចំពោះឫស្សីដែលវាចាស់ទៅហើយចាស់ឬស្សីដែលចាស់ណាយើងមិនដឹងទៅតម្រង់ម៉េចទេគឺវាហួសទៅហើយយល់ទេវាហួសទៅហើយហើយក៏មិនអាចមកខ្ចីវិញបានដែរឬស្សីចាស់នោះហ្នឹងហើយតែអ្វីដែលយើងគួរថែរក្សាគឺទំពាំងដែលដោះថ្មីយើងគួរតែថែរក្សាគួរតែតម្រង់នៅពេលដែលវាលូតអញ្ចឹងអ្វីដែលថ្មចាប់អារម្មណ៍តម្រង់ថ្មមិនមែនតម្រង់អ្នកដែលយើងមើលឃើញនឹងទេថ្មត្រូវបណ្ដោះប្រសងថ្មីថ្មីយល់ទេត្រូវតែបង្កបង្កើតប្រសងថ្មីថ្មីឲ្យលោកសិក្សាឲ្យលោករៀនសូត្រមានតែប្រសងថ្មីថ្មីដែលរៀនសូត្រចំនួនក្រោយទេដែលអាចយើងតម្រង់បានយល់ទេហ្នឹងហើយយើងមិនបាច់ទើសចិត្តទេមិនបាច់ទាស់ចិត្តទេគ្រាន់តែដឹងថាវាមិនត្រូវទៅបានណាហ្នឹងអញ្ចឹងអវន្តិយបុគ្គលមានសម្ដែងក្នុងបត្រៃវិដកព្រោះអវន្តិយបុគ្គលហ្នឹងគឺបុគ្គលដែលភិក្ខុមិនត្រូវថ្វាយបង្គំហើយនិយាយពីក្រហោះវិញគំថាឡើយត្រឹមមន្ត្រីធម្មតាប៉ិនចុះមកឬក៏ប្រព្រំចុះមកឲ្យតែមិនមែនអ្នកបួសវសាចាស់ជាងសូម្បីជាប្រព្រំចុះមកក៏ប្រសងមិនអាចថ្វាយបង្គំដែរយល់ទេហ្នឹងហើយមិនបាច់ត្រឹមមនុស្សសំបីទេវតាមេព្រំក៏ភិក្ខុសង្ឃថ្វាយបង្គំត្រូវទោសអាបត្តិទុគាត់ដែរសត្វតាជាអវន្តិយបុគ្គលសំបីព្រះសង្ឃដូចគ្នាព្រះសង្ឃដូចគ្នាក៏ដោយព្រះសង្ឃនឹងជាមន្ត្រីសង្ឃធំមួយអង្គទៀតលោកមិនមែនមន្ត្រីសង្ឃធំទេតែលោកបួសមុនទៅថ្វាយបង្គំមន្ត្រីសង្ឃធំដែលបួសក្រោយក៏ត្រូវទោសដូចគ្នាមិនអាចយកឋានៈយសៈមកឲ្យភិក្ខុចាស់ថ្វាយបង្គំទេអញ្ចឹងហើយបានជាអាត្មាទៅទេសនាវិទ្យុអាស៊ីសេរីផ្សាយអាត្មារឿងអាត្មាមិនចេះថ្វាយបង្គំចារតិកាចារតិកាពោស័តអ្នកនៅវសាលើសអាត្មាមានមិនច្រើនជាង3អង្គនេះមានតែមេគុណហើយនិងអនុគុណប្រហែលដូច2ស្រុកទៀតម្ដងក្រៅពីហ្នឹងបួសចាស់មែនប៉ុន្តែលោកទាំងបួសហ្នឹងហើយចង់ទៅឲ្យអាត្មាថ្វាយបង្គំយ៉ាប់រយណែហើយណែអាត្មាក្មេងតមៀតតក្មេងតខ្លួនមិនក្មួនចុកអា
នឹងប៉ុន្តែចាស់ភាសាវាចាស់ហើយលោកតាខ្លះលោកទៅតបាន4 5ភាសាហើយវាអត់សក្ដិក៏គេឲ្យធ្វើសក្ដិទៅហើយទៅដល់ថ្វាយអង្គមិនហិចនឹងទៅដល់ស្មាសួរតាឲ្យដូចគុណមិនមែនភាសាហើយវាលោកឆ្លើយទៅ8ភាសាទៅ4ភាសាអើស្មាថ្វាយអង្គមិនហិចដឹងឲ្យពំពេញអាមិចឥឡូវហ្នឹងណោះនឹងហើយញាតិញោមមិនដឹងថាមកលោកនេះក្មេងអត់ចេះថ្វាយអង្គមលោកតាលោកយាយហើយអត់ដឹងអីសោះបណ្ដោយហ្នឹងហើយញាតិញោមដែលគាត់ប្រកាន់មើលត្រង់ត្រីដូចគាត់ចេះជាងលោកទៅទៀតហ្នឹងណាដូចថាដូចគាត់ចេះដឹងណាស់អញ្ចឹងទៅណាហើយគាត់មិនព្រមសួរថាម៉េចបានអញ្ចឹងម៉េចក៏សួរម៉េចបានអញ្ចឹងទៅសនុកឆ្លើយណោះអញ្ចឹងហ្នឹងអញ្ចឹងអហើយឥឡូវថ្មនិយាយប្រវត្តិបន្តិចយើងមើលកាលដែលព្រះទេវតតព្រះអនុរុទ្ធព្រះអនន្តព្រះផតយៈទៅបួសជាមួយគ្នាណា4អង្គហ្នឹងណាណាហើយនួនមួយទៀតឯនួនក្រោយអឺអនុរុទ្ធហ្នឹងឧបលីមួយទៀតទៅបួសសិតតែកូនស្ដាច់4អង្គឧបលីអ្នកបំរើគេឃើញទេអ្នកខ្មាន់ប្រកែខ្មាន់ប្រកែអ្នកកោកាត់សក់ឲ្យស្ដាច់ដល់ពេលទៅបួសជាមួយគ្នាព្រះអនន្តលោកឲ្យបំបួសព្រះឧបលីមុនមិនបានឲ្យបួសមុនប្រាប់ព្រះអង្គថាបើពិតព្រះអង្គដ៏ចម្រើនឧបលីនេះមានឧបការៈលើខ្ញុំព្រះអង្គយូរហើយតាមបំរើយូរហើយបើខ្ញុំព្រះអង្គបួសមុនគាត់នៅតែបំរើយើងអញ្ចឹងឥឡូវសូមព្រះអង្គអនុគ្រោះឲ្យគាត់បួសមុនដើម្បីឲ្យខ្ញុំព្រះអង្គទាំងឡាយនេះបំរើគាត់ម្ដងឃើញទេអញ្ចឹងឧបលីជាអ្នកបំរើតែឲ្យបួសមុនតែមួយភ្លេតកូនស្ដេចទាំង4ហ្នឹងជាអ្នកបំរើវិញឃើញទេបំរើគ្មានរឿងស្ដេចទៅបំរើទេគឺបំរើភិក្ខុអ្នកបួសមុននេះគោរពក្នុងពុទ្ធសាសនាគេគោរពអញ្ចឹងណាមែនអូកូនអ្នកមានមកបួសអ្នកមានអ្នកហែហមមានអង្គរៈមកឲ្យយើងគោរពមែនទេមែនទេយល់យល់អីបន្តិចដែរហ្នឹងណាអូដឹងអញ្ចឹងផងអាស្មាសនុកបន្តិចខ្ញុំកាលណាឃើញសំនៅសុខខ្មែរខ្មែរគុំស្ដាច់អញ្ចឹងហីបានពងនិយាយហ្នឹងណាហ្នឹងនិយាយអស់មកសព្លូហើយហ្នឹងហ្នឹងហើយបាទប៉ុន្តែរឿងហ្នឹងយើងនិយាយច្រើនទៅក៏វាពិបាកដែរណាដូចអាត្មាថាអាត្មានិយាយហ្នឹងมันមានបំណងទៅកែទេទោះបីយើងចង់ឲ្យគេកែក៏គេមិនកែដែរហើយបើយើងកាន់និយាយច្រើនគេកាន់តែខឹងយល់ថាម៉េចហ្នឹងហើយហ្នឹងអញ្ចឹងបងអញ្ចឹងញាតិញោមអាចមានរួមចំណែកបើមិនចង់ឃើញទស្សនវិជ្ជាអញ្ចឹងទេញាតិញោមត្រូវឧបត្ថម្ភប្រសង់សិក្សារៀនសូត្រណាថ្មីទៀតអាត្មាមានកម្រងនឹងហើយក៏កកំពុងបង្កើតមូលនិធិនឹងឯងដូចញោមសួរមិញហ្នឹងក៏ជាកង្វល់ដែរទៅអនាគតទៅវាមានតែបណ្ដោះធនធានប្រសង់នឹងឯងដោយការឧបត្ថម្ភឲ្យលោកសិក្សារៀនសូត្រសម័យបច្ចុប្បន្នហ្នឹងវាខ្វះទាំងសទ្ធាខ្វះទាំងអីព្រោះយើងចង់បង្រៀនក៏យើងត្រូវការភេឲ្យគ្រូឲ្យអីដើម្បីរស់មិនអាច
ើយអាត្មាម្នាក់ឯងហ្នឹងក៏មិនដឹងទៅបរៀនស្អីវាទល់តែមានគ្រូច្រើនគ្រូច្រើនដូចសពថ្ងៃនៅវត្តអាត្មាគ្រូ4 5អង្គសម្រាប់បរៀនជំនួសអាត្មាអញ្ចឹងបាទនៅវត្តវសានេះគឺ50អង្គបាទនឹងហើយរយៈកាលកន្លងមកហ្នឹងបានឧបត្ថម្ភគ្រូផ្នែកនៅខាងកំពង់ធំហ្នឹងក៏បានច្រើនខ្លះដែរតាមរយៈញាតិញោមមកពីបារាំងឬក៏អូស្ត្រាលីខ្លះពីអាមេរិកទៅខ្លះដែលឧបត្ថម្ភផ្នែកគ្រូហ្នឹងហើយអាចារ្យថាណិតគ្រូចាស់ចាស់ដែលគាត់បរៀនហើយញាតិញោមគាត់អត់យល់ទេបើអត់យល់គាត់និយាយមកបរៀនលោកចាំបាច់យកប្រាក់ខែឬអីគាត់មិនយល់ការបង្រៀនណាយ៉ាប់ជាងការធ្វើអាចារ្យឆ្ងាយណាញាតិញោមព្រោះអាចារ្យវាធោះសតចេះស្រាប់គ្រាន់តែនាំសូត្រនាំអីបើនិយាយពីបង្រៀនលោកឲ្យចេះឲ្យដោះតែម្ដងណាយ៉ាប់ជាងបរិញ្ញញាតញោមបរិញ្ញអភិធម្មអីធម្មតាទៀតបរិញ្ញអភិធម្មស្មើអត់មានយ៉ាប់ទេនិយាយរួមទៅបរិញ្ញដែលស្រួលជាងគេគឺបរិញ្ញអភិធម្មយាយនឹងហើយមែនទេព្រោះយាយមានសោះចេះឆ្ងល់អីហើយមានចាំបាច់ទៅកែពិន្ទុស្អីដាក់ពិន្ទុស្អីស្រង់ឈ្មោះស្អីបរិញ្ញបយលបរិញ្ញបយលបរិញ្ញបយលនឹងយល់មិនយល់ឲ្យទៅនឹងតែបើបរិញ្ញលោកចុះវត្តមានកែពិន្ទុព្រៀងអត្តបទបង្រៀនហើយមកស្រែកមួយថ្ងៃមួយថ្ងៃបរិញ្ញបង្រៀនផ្ដាល់ដឹកបណ្ដោះមនុស្សមែនទេគឺយ៉ាប់ជាងបរិញ្ញយាយឆ្ងាយណាប៉ុន្តែរង្វាន់វិញបរិញ្ញយាយបានរង្វាន់ច្រើនជាងអញ្ចឹងហើយបានជាអ្នកចេះទាំងឡាយឥឡូវគេមិនសូវបរិញ្ញលោកទេគេទៅបាក់បរិញ្ញតែយាយទេមែនតើបរិញ្ញយាយបានរង្វាន់ណាយល់អត់ទៅសួរមកឲ្យតាគ្រូបរិញ្ញយាយមិនចេះលំបាកទេបច្ច័យ4មិនសូវខ្វះទេចង្ហាន់ក៏មិនសូវខ្វះដែរលះមលាមតាគ្រូបរិញ្ញលោកទេតិចថាខុសអីបើមិនជឿដើរមើលឲ្យទៅថាគ្រូណាបើកបរិញ្ញយាយយាយបច្ច័យ4មិនសូវខ្វះទេយ៉ាងហោចក៏បានចង្ហាន់ឆាន់ដែរអេអាត្មាទៅបរិញ្ញស្ទងទៅវិញទៅធប់ដឹងតែធប់តែហ្មងនិយាយពីចង្ហាន់មិនខ្វះបបរៀនលោកនេនបរៀនលោកវិញវាពិបាកងរោចង្ហាន់ឲ្យលោកឆាន់ទៀតហ្នឹងហ่ะជាលោកឯណាមានស្អីឲ្យយើងបើលោកអត់ដែរហ្នឹងប៉ុន្តែការបង្រៀនពិតប្រកបគឺការបង្រៀនលោកហ្នឹងឯងណាហើយបរៀនយាយយាយវាមិនដឹងថាបរៀនមែនឬក៏បរៀនយកកិត្តិយសខ្លួនឯងទេអាហ្នឹងព្រោះបរៀននោះវាបានល្បីបរៀនយាយយាយបរៀននេះបានកសែតយកទៅចាក់បន្តិចល្បីហ่ะចង់ល្បីងាយតាបងបញ្ញាក៏ដូចសាកមើលបរិញ្ញាយាយយកកសែតទៅចាក់សុខមែនតិចល្បីឥឡូវតែបើបរិញ្ញលោកអត់ល្បីទេបរិញ្ញលោកអត់ល្បីទេយូយូរហូបបាយស្កកស៊ីមិនបានអ្នកបរិញ្ញលោកប៉ិនតែបេះដូងពិតស្មាចិត្តតែអណិតជាងបានចេះបេះវិមត់វិកលជួយឧបត្ថម្ភគាត់ទៅគ្រូគ្រូចាស់ចាស់សល់ពីមុនណាហើយជួងកាលលោកចង់រៀនខ្លះមិនចង់រៀនខ្លះជិះកង់ទាំងទៅទឹកភ្លៀងទៅបរិញ្ញតស៊ូមែនតើគាត់ខ្លាចបាត់ភាសាបាលីអីនេះណានៅពោធិ៍សាត់នៅខ្សលគ្រូប្រហែល2នាក់យូយូតងវល់ដូចគុណណាចូលរៀនទៅហ្នឹងចុះលោកជួនកាលវាមិនចង់រៀនទៅទៀតណាបល័យហ្នឹងណាបល័យជាប់ទៅវាចាំបល័យដាក់អីឥឡូវមានចាំបាច់អីអ្នកប្រាជ្ញស្រុកខ្មែរឲ្យតែចេះវោហារបន្តិចឡើងពោហើយអ្នកប្រាជ្ញឥឡូវសបោសបាយសឹងអីហ្នឹងអាហាហើយបើថាធ្វើគ្រូបរៀនលោកមួយជីវិតអណត្តអ្នកចេញសហយន្តហោឲ្យទៅលេងស្រុកព្រះម្ដងឲ្យតែបរៀនយាយយាយញឹកញឹកបន្តិចតិចព្រៃដូចមកថាឥឡូវហ្នឹងអ្នកចេះទាំងឡាយគេបង្វែរពីបរិញ្ញលោកមកបរិញ្ញយាយវិញហើយ
ប៉ុណ្ណាក៏ល្អដែរមិនមែនអាក្រក់ទេយ៉ាងណាក៏យើងបានប្រកាន់សទ្ធាមនុស្សដែរប៉ុន្តែបើអ្នកទាំងឡាយនឹងពង្រៀនយាយដើម្បីហ្នឹងណាដើម្បីយើងទៅជួយលោកកុំភ្លេចអាកំណត់ហ្នឹងកំណត់ថ្មមាន3ប៉ុន្តែដើមមិនតាន់ដល់អាចំណុចចុងក្រោយទេគោលការណ៍ដែលថ្មបង្កើតវត្តមាន3ចំណុចទី1គឺពង្រឹងធម៌វិន័យទី2ពង្រៀនដល់ចាស់ចាស់អភិធម្មហ្នឹងឯងទី3ថ្មយកកម្រៃពីចាស់នឹងដើម្បីជួយលោកក្មេងក្មេងបើសិនជាថ្មមិនទេសនាប្រាប់ញាតិញោមទេញាតិញោមក៏អត់ជ្រះថ្លាថ្មនឹងទៅប្រមូលពីណាដែរអញ្ចឹងណាប៉ុន្តែចំណុចចុងក្រោយថ្មដើមមិនតាន់ដល់គោលដៅមែនទេនេះពង្រឹងកន្លែងមួយបានហើយបរៀនយាយៗក៏បានដែរតែធនធានថ្មីថ្មីវាអត់តាន់បានច្រើនដែលថ្មចង់នោះគឺចង់ក្មេងក្មេងនេះយាយៗថ្មប្រៀបដូចដើមឈើចាស់ដែលចេញផ្លែថ្មចេះតែថែថែយកផ្លែទៅទេមែនតាថែថែយកផ្លែហ្នឹងដើម្បីយកពូជហ្នឹងយកទុនហ្នឹងយកទៅស្រោចទឹកឲ្យដំណាំថ្មីដែលទឹមដាំមកមែនទេណានិយាយមែនទេណាហ្នឹងរឿងហ្នឹងអាត្មានិយាយតែមួយលោកឥឡូវនិយាយប្រាប់យាយរមងទៅពីព្រោះអីដើមឈើចាស់ចាស់ហ្នឹងតិចងាប់អស់ហើយអញ្ចឹងបើនៅចេញផ្លែខ្លះគេថែថែយកផ្លែសិនទៅណាថែយកផ្លែដើម្បីយកទៅណាយកទៅឧបត្ថម្ភដំណាំថ្មីយល់ទេបើយើងកាប់ចាស់ចោលទាំងអស់អត់មានទុនទៅស្រោចអស់អាថ្មីវាងាប់អាទាំងអស់នឹងឯងយល់យល់ថាម៉េចអេអាថ្មបរិញ្ញាបត្រអភិធម្មបរិញ្ញាជាង10ឆ្នាំហើយអ្នកចេះបានតែ2 3អ្នកហ្នឹងតែបើលោកដាក់ឲ្យរៀនកំណត់ឲ្យរៀនចេះបានច្រើនលោកហ្នឹងអាឃើញទេដាំដំណាំថ្មីឃើញវាដុះឯងញាតិញោមចេះបានអាចនិយាយបានបានម្នាក់ពីរនាក់បរៀនជាង10ឆ្នាំយល់អត់ប៉ុន្តែទៅបរៀនអញ្ចឹងដើម្បីយកហ្នឹងយកផ្លែពីអាដាមចាស់ហ្នឹងយកទៅឧបត្ថម្ភអាដាមថ្មីយល់ទេហ្នឹងហើយប៉ុណ្្នឹងចុះអាហ្នឹងនិយាយហែកបេះដូងអស់ហ្នឹងទេនឹងការសម្ដែងធម៌មកប៉ុណ្ណឹងសំគាល់ដល់នៅពេលវេលាប៉ុណ្ណេះឯងអេវ៉ាំងសាសាសាទោះឯណាដែលខ្ញុំព្រះករុណា